វាសាហាវ ចិត្តចូលឆ្នាំខ្លាយទៀតទៅហើយឯវិញនៅស៊ីងក៏ដដែលឆ្នាំនេះយើងបដិញ្ញាហើយថាងរស់សង្សារមួយដល់បាន វាធ្វើឲ្យគេគ្រប់គ្នាខ្លាចរអា លុយឯណាលុយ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  ព្រោះតែគុណធម៌ គេទៅវត្តគេនឹងគូគូគ្នាឥឡូវវិញខ្ញុំទៅវត្តអត់គូចា បានធ្វើឲ្យមនុស្សម្នាក់ហ៊ានលះបង់អ្វីៗគ្រប់បែបយ៉ាង អូញអីយើងនឹងទៅវត្តលុយស្បែកជើងយាយតាតាហើយនឹងមកហូបដើម្បីយកទៅលក់ដើម្បីយកលុយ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 ជុំគុណអាគេឆ្លាតមែន នេះជាលើកទី1ហើយដែលឯងធ្វើឲ្យពុកខកចិត្ត ពុកខ្ញុំមិនកំសក់ទេតែមួយមុខខ្ញុំអញ្ចឹងមានអាស្រឡាញ់យើងត្រូវញ៉ៃគេយើងត្រូវញ៉ៃគេត្រូវយកសង្សារដល់បានឆ្នាំនឹងស្មីបើឲ្យគាត់តែរឿងលុយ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 ឲ្យគាត់រឿងសង្សារគេដើរលេង ចង់មានសង្សារគ្មានលុយតើឯងធ្វើអីចេញ ជុំហើយបងស្មីនៅនឹងកាំងកាហ្នឹងអឺចង់និយាយថាដល់មានសង្សារចាំយើងចេះប្រលុយយកចេះរលុយ អាយអាក្អូនមុខអញ្ចឹងហៀងអញ្ចឹងចង់បានសង្សារអាណាយោតែតែមានលុយចាអូនគេស្រឡាញ់អញ្ចឹងណា ជុំផ្លាទីដូចហាយ៉ាពូសាហើយទៅចង់និយាយថាគេទៅវត្តគេមានគូមានអីហើយទៅយើងទៅវត្តនេះអត់គូអត់អីខ្មាស់គេណា ហើយខ្លះអត់សង្សារខ្មាស់គេតែអញហើយទៅអត់លុយទេដូចខ្មាស់គេតែឥឡូវហើយចង់ចូលធីមអត់ អាឡូអាឡូចូលធីមអត់ចូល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 ធីមអត់ គិតអីក្នុងខ្លួនគិតអីក្នុងខ្លួនហា ហេយរហមីគេហើយចូលធីមអញនៅ ចូលធីមអីគេខ្ញុំមានធីមខ្ញុំអីធីមអត់សង្សារហើយទៅបើឲ្យធីមអីគេ បគឺលួចស្បែកជើងយាយយាយតាមវត្ត រឿងជើងបានទៀត តាលុ Sorry sorry ប្រសុបខ្មែរបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះជាទីយហុំខ្ញុំលក់ចង្រិតបំពងឈ្ងុយឆ្ងាញ់នៅម្ដុំលោកយាយស្រីសន្ធរអញ្ចឹងណាចូលមកគណៈបកប្រជាជនកម្ពុជាបើបងប្អូនចង់ញ៉ាំកុំភ្លេចណាបងប្អូនមានលក់គ្រប់មុខទាំងអស់មានចង្រិតមានពងចង្រិតអត់ពងកដោបដដឺកតេះឡង់កឡនតនកពឹសយំបើបងប្អូនចង់ញ៉ាំកុំភ្លេចណាចូលមកសាក់កន្លែងបងប្អូនបានយំបងប្អូនមានលក់គ្រឿងក្លុកដែរបងប្អូនទាំងអស់គ្នាណាក្លុកគ្រឿងដែលឈ្ងុយឆ្ងាញ់យំចង់បានប្រៃផ្អែមហឹលអីមិនបងប្អូនអាចប្រាប់បងប្អូនបាន បើបងប្អូនចង់បានព័ត៌មានលម្អិតអាចតាក់ទងមកលេខទូរស័ព្ទខាងក្រោមនេះបានវីដេអូបងប្អូនមានតែប៉ុណ្្នឹងទេបងប្អូនសូមអរគុណជម្រាបលាបាយបាយ ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទមានឈ្មោះពៅរស្មី ខ្ញុំបាទឈ្មោះជាដូង ថ្ងៃនេះដែរបងប្អូនបានមកលេងកន្លែងបងប្រុសបងប្អូនលក់ចង្រិតបើបងប្អូនណាចង់ហូបចង្រិតដ៏ឈ្ងុយឆ្ងាញ់ហ្នឹងអាចមកសាកកន្លែងបងប្អូនបានណាបង យូហួរមកកន្លែងបងអូនហ្នឹងមានលក់គ្រប់មុខទាំងអស់ហើយបើបងបងណាចង់បានបងអូនមើលវីដេអូខ្លាញ់កន្លែងកន្លែងណាចូលគ្រប់ត្រកន្លែងបងអូនលក់ហងបងអូនលក់នៅម្ដុំលោកយាយស្រីសន្ធរទុំមកគណៈបកប្រជាជនកម្ពុជាអញ្ចឹងសូមបងប្អូនទាំងអស់គ្នាជួយគ្រប់គ្រងបងអូនផងណាដើម្បីបងអូនមានវីដេអូថ្មីថ្មីជែកជូនដល់បងប្អូនទាំងអស់គ្នាបានទស្សនាណាវីដេអូបងអូនមានតែប៉ុណ្្នឹងឯងបងអូនសូមអរគុណជម្រាបលាបាយបាយ។